But Aninat group Jimnip Su, Pok my bomb on Nung Mud Pet and Arden, the Yumling, my nice and gum, YouTube, the Archity group Nung Chitty Rob Ann, can I make your man and look yak at the bot, my mui, the my chai chun, Pok my bomb on at the bot no, mean Jim Nong, Jim Tan. Kung si chit, tum li, barahmane, chui, I thrust at, mean a wipe tum, pitch ho, no, be muk, camera. ពិធីការនេះដល់ល្បីឈ្មោះនិងមានប្រជាប្រិយភាពនៅនាងកុងសុជាតបានចាប់ដៃសាងគ្រួសារជាមួយនឹងពិធីករួមអាជីពលោកជាវិបុលដោយទទួលបាននៅកូនស្រីម្នាក់ជាចំណងដៃស្នេហ៍ខណៈចុងក្រោយនេះពួកគេតែងតែបង្ហាញនៅរូបភាពអមលហែមជាច្រើននៅតាមបណ្ដាញសង្គមជាមួយនឹងគ្រួសារជាពិសេសទៀតនោះគ្រប់រូបភាពសុទ្ធតែស្រស់ស្អាត ដែលធ្វើឲ្យមហាជនគិតថាគង់សុជាតប្រហែលជាជួលជាងថតផ្ទាល់ខ្លួនហើយមើលទៅខណៈដែលមហាជនកំពុងតែមានមន្ទិលសង្ស័យផងនោះស្រាប់តែអ្នកនាងគង់សុជាតបានបង្ហោះនៅរូបភាពជាច្រើនសន្លឹកនិងទំនាយសំនេរបញ្ជាក់ច្បាស់ថាអ្នកថតរូបដ៏ស្រស់ស្អាតឲ្យនាងគឺជាស្វាមីបណ្ឌលចិត្ត ពិធីការនេះចាស់វស្សាគង់សុជាតបានថ្លែងបញ្ជាក់ទៀតដូចចាងដូចនេះថាអរគុណប្តីសម្លាញ់ថតរូបឲ្យប្រពន្ធបានស្អាតណាស់ក្រោយឃើញបែបនេះអ្នកគាំទ្របានលួនមាត់កោតសរសើរថាមិនគួរឲ្យជាសោះក្រៅពីការងារពិធីករជាវិបុលចេះថតរូបបានស្អាតម្លឹងផង បាទខ្ញុំមកសូមបញ្ចប់នៅអត្ថបទនេះត្រឹមតែប៉ុណ្ណេះសូមអនុញ្ញាតនឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀតដែលអត្ថបទនោះមានចំណងជើងថានៅចាំគាត់ទេអាយ៉ាខានឃើញយូសុខសុចិត្តាធំលឿននិងស្អាតប្លែកដល់ហើយមើលសឹងមិនស្គាល់ដល់ថ្នាក់គ្រប់គ្នាលន់មាត់ថា ទស្សនិកជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ភាគច្រើនច្បាស់ជានៅចាំមិនទាន់ភ្លេចនោះទេមុតទៅនៅអតីតបេក្ខនារីម្នាក់ឈ្មោះសុកសុជាតាននោះដែលធ្លាប់បានចូលប្រឡងនៅក្នុងកម្មវិធីប្រឡងចម្រៀងកូម៉ាលំដាប់ឋានៈពិភពលោក The Voice Kid Cambodian Redaka ទី 1 ក្នុងកំឡុងខែកក្កដាឆ្នាំ 2017 កាលនោះសុកសុជាតាមានអាយុត្រឹម 12 ឆ្នាំតែប៉ុណ្ណោះ ក្រោយមកបើទោះបីជាសុកសិជិតាមិនទទួលបានពីនឹងរង្វាន់លំដាប់ឋានៈពិភពលោកនោះក៏ដោយក៏អតីតបេក្ខនារីម្នាក់នេះនៅតែទទួលបានការគាំទ្រដដែលពីសំណាក់មហាជនទូទៅហើយគេតែងតែឃើញក្មេងស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះលេចមុខនៅក្នុងកម្មវិធីទូរទស្សន៍មិនដែលដាច់ឡើយ ថ្មីៗនេះស្រាប់តែអ្នកគាំទ្រក្មេងស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះ ផ្ទុះការចាប់អារម្មណ៍សាជាថ្មីទៀតហើយក្រោយពីឃើញសម្រស់របស់សុកសុជាតាស្រស់ស្អាតប្លែកមើលសឹងតែមិនស្គាល់ពិតជាធំជាងមុនឆ្ងាយណាស់ជាមួយនឹងស្ទីលតបតែងខ្លួនគួរឲ្យទាក់ទាញដល់ថ្នាក់ធ្វើឲ្យគេលន់មាត់ថាសុជាតាស្រស់ស្អាតណាស់ស្អាតខ្លាំងណាស់ idol មើលអត់ចង់ស្គាល់ពេញក្រមុំបាត់ព្រមទាំងនៅមានពាក្យសរសើរជាច្រើនទៀតនៅសម្រាប់របស់សុខសុចិត្តានេះពេលនេះដោយមិនអាចរៀបរាប់អស់បាទខ្ញុំមកសូមបញ្ចប់អត្ថបទវីដេអូនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកសូមស្នើនគុណចំពោះពុកម៉ែបងប្អូននិងមិត្តភក្តិទាំងអស់ដែលបានតាមដានរាល់ការផ្សាយរបស់ Channel Rit New One មុននឹងខ្ញុំមកជម្រាបលាខ្ញុំមកសូមក្រុមជើញពុកម៉ែបងប្អូនចូលរួមចុច Subscribe និងចុចស្ញាកណ្ដឹង ដើម្បីទទួលបាននៅវីដេអូថ្មីៗនិងប្លែកៗបន្តទៀតផងដែរ ខណៈពេលនេះខ្ញុំមកសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ